ថ្ងៃនេះខ្ញុំនិយាយអំពីការតស៊ូក្នុងជីវិតហេតុអ្វីបានជាមនុស្សជាច្រើនជួបឧបសគ្គបន្តិចបន្តួចធ្វើឲ្យមានការអស់សង្ឃឹមធ្វើឲ្យមានការបាក់ទឹកចិត្តធ្វើឲ្យការកម្លាំងតស៊ូដែលជំរុញទៅមុខជួបបញ្ហាអញ្ចឹងខ្ញុំសូមចែករំលែកអំពីដើមឈើបងប្អូនធ្លាប់ឃើញហើយដើមឈើអញ្ចឹងដើមឈើទម្រាំតែរីកទ្រុឌរស់ឡើងត្រូវប្រឈមមុខនឹងបញ្ហាជាច្រើនឬចាក់ទៅដីពេលដែលឬចាក់ទៅដីត្រូវជួបឧបសគ្គជាច្រើនពេលខ្លះជួបនឹងវត្ថុរឹងជួបដុំថ្មជួបដុំថ្មជួបបញ្ហាមួយចំនួនអញ្ចឹងរឿងប្រឹងចាក់កិច្ចដុំថ្មកិច្ចវត្ថុមួយចំនួនហ្នឹងរហូតដល់កន្លែងដែលមានជីវជាតិទឹកដើម្បីយកសារជាតិទឹកសារជាតិជីវជាតិយកមកចិញ្ចឹមតួចិញ្ចឹមខ្លួនចិញ្ចឹមសំបករហូតដល់ចាប់ដើមរីកធំធាត់ពេលដែលចិញ្ចឹមសំបកចាស់ត្រូវសកឡើងមកចិញ្ចឹមដល់ស្លឹកធ្វើម៉េចដើម្បីចិញ្ចឹមដល់ស្លឹកចិញ្ចឹមស្លឹកពេលដែលសំបកចាប់ដើមដុះឡើងមកនោះក៏មានជួបឧបសគ្គជាច្រើនណាស់ពេលខ្លះជួបនឹងដុំថ្មសកាត់ពីលើត្រូវកិច្ចត្រូវមានការបត់បែនដើម្បីជៀសវាងឧបសគ្គគ្រប់បែបយ៉ាងឆ្លងកាត់អំពីសំបកទៅឆ្លងកាត់ទៅដល់ស្លឹកស្លឹកចាស់ត្រូវដុះស្លឹកថ្មីស្លឹកចាស់កើតឡើងស្លឹកថ្មីឡើងជាចាស់ទៅត្រូវសកត្រូវឆ្លងកាត់នឹងឧបសគ្គជាច្រើនជាពិសេសឆ្លងកាត់នឹងការសັດសັດស៊ីផ្សេងផ្សេងទៀតនៅតែឆ្លងកាត់ឧបសគ្គបានបន្តបន្តដូច្នេះយើងបកមកវិញតទៅនឹងជីវិតឧបសគ្គដ៏ធំបំផុតនៃជីវិតគឺសេចក្តីស្លាប់អញ្ចឹងដរាបណាយើងមិនទាន់ស្លាប់មានន័យថាមិនទាន់ជាឧបសគ្គធំទេវាគ្រាន់តែជាការឆ្លងកាត់ប៉ុណ្ណោះការជួបឧបសគ្គក្នុងជីវិតប្រៀបដូចជាដើមឈើរាល់ពេលដែលយើងជួបឧបសគ្គប្រៀបធៀបនឹងដើមឈើដើមឈើជាក្នុងធម្មជាតិនេះពោពេញទៅដោយការតស៊ូពោពេញទៅដោយការប្រឹងប្រែងអ្វីដែលយើងជួបទាំងអស់នោះគ្រាន់តែជាមេរៀនមួយយ៉ាងជួយជំរុញយើងឲ្យយើងទៅមួយកម្រិតទៀតឧបសគ្គនៅពេលដែលយើងឆ្លងផុតបញ្ហានៅពេលដែលបងប្អូនជួបបញ្ហាបងប្អូនសម័យមើលទៅលើដើមឈើហើយធ្វើខ្លួនយើងដើម្បីឲ្យដូចជាដើមឈើកិច្ចនៅរាល់បញ្ហាទាំងអស់ហើយប្រឈមមុខនឹងបញ្ហាហើយចាប់ផ្ដើមរីករូតលាស់ចាប់ផ្ដើមស្លឹកចាស់ងាប់ទៅចាប់ផ្ដើមដោះដាល់ទៅថ្មីគាត់